សូមជម្រាបសួរដល់ទស្សនិកជនថ្ងៃនេះផងដែរយើងមានប្រធានបទតកតងនឹងការជួយក្បាលរំរាយចង់ដើម្បីឲ្យកាន់តែច្បាស់នឹងធ្វើការស្វែងយល់ឲ្យកាន់តែលម្អិតថ្ងៃនេះផងដែរយើងមានការជួបជាមួយនឹងលោកសាស្ត្រាចារ្យប្រចាំដិតជុំណាវុឌ្ឍដែលជាប្រធានផ្នែកសរសៃប្រសាទនិងគូក្បាលនៃមន្ទីរពេទ្យខ្មែរសូរីសូមជម្រាបសួរលោកគ្រូជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលយកចិត្តដាក់នឹងការតាមដានអំពីបញ្ហាសុខភាព អញ្ចឹងយើងអាចធានចូលដល់ប្រធានបទយើងតែម្ដងក៏សូមឲ្យលោកសាស្ត្រាចារ្យជួយធ្វើការបកស្រាយថាតើការជួយក្បាលរ៉ាំរ៉ៃនឹងមានលក្ខណៈខុសគ្នាពីការជួយក្បាលធម្មតាយ៉ាងម៉េចដែរអញ្ចឹងមុខងារបស់គូក្បាលមានមុខងារសំខាន់ទី1គឺមុខងារតកតងទៅនឹងការចងចាំការគិតការគូពិចារណាផ្សេងៗទៀតហើយជាពិសេសទៀតមានមុខងារនៅផ្នែកធ្វើចលនាប្រចាំថ្ងៃក្នុងការលើកដៃលើកជើងណាដឹងបច្ចៈដៅ ឬក៏ស្ពឹកស្ពុនអីផ្សេងៗទី2គឺដើម្បីឲ្យអាចយល់ពាក្យថារ៉ាំរ៉ៃនឹងពាក្យគេហៅស្រួចស្រាលស្រួចស្រាលគឺស្ថានភាពខុសគ្នាកាលណាការជួយចាប់មួយដែលមានលក្ខណៈភ្លាមៗធ្ងន់ធ្ងរគេថារំពេចព្រមទាំងម្ដងនឹងយើងហៅថាស្រួចស្រាលអញ្ចឹងពាក្យរ៉ាំរ៉ៃគឺពាក្យដែលមានរយៈពេលវែងយ៉ាងតិចបំផុតក៏អាចចាប់ពីរយៈពេលមួយខែជាងមួយខែកន្លះឬក៏ចាប់លើសពី30ថ្ងៃទៅ យើងអាចថាចូលក្នុងស្ថានភាពរ៉ាំរ៉ៃអញ្ចឹងរ៉ាំរ៉ៃកាលណាស្ថានភាពរ៉ាំរ៉ៃគឺយើងដឹងហើយថាមានការប៉ះពាល់ទៅលើផ្នែកអារម្មណ៍សតិចរណាស់នៅក្នុងបញ្ហាការជិះចាប់អញ្ចឹងក៏សូមឈានចង់ដល់ចំណុចទី2ផងដែរថាជាទូទៅអាការៈនៃការជិះក្បាលរ៉ាំរ៉ៃកើតឡើងទៅលើស្ថិតលើមនុស្សប្រភេទណាឬក៏ស្ថិតក្នុងវ័យណាដែរជាទូទៅបើភាគច្រើនគឺជិះក្បាលនេះគឺវាប៉ះពាល់ច្រើនជាងគេគឺមនុស្សនៅក្ន
ទី2បើសិនជាប្រជាជនទូទៅគឺក្នុងក្នុងពេលដែលកំពុងទៅពេញសកម្មភាពការងារហើយទី3អាចមកដល់ម្ចាស់ឬក៏ក្មេងមានអត្រាតិចតួជាងទេបាទក្នុងនឹងផងដែរតើខាងគ្រូបច្ចុប្បន្ននេះគាត់អាចធ្វើរោគនេះឆៃទៅលើការឈឺក្បាលរ៉ាំរ៉ៃហ្នឹងស្ថិតលើចំណុចអ្វីខ្លះដែរដែលសំខាន់បំផុតហ្នឹងគឺការឈឺក្បាលដែលយើងថាមានលក្ខណៈស្រួចស្រាលវាច្រើនតែភ្ជាប់ជាមួយនឹងមានរោគសញ្ញាផ្សេងៗ ជាពិសេសទៀតបើសិនជាមានអ្នកជំងឺមានក្តៅខ្លួនអ្នកជំងឺមានបញ្ហាបាត់បង់សមត្ថភាពតាក់ទងទៅនឹងផ្នែករោគប្រព័ន្ធប្រសាទខួរក្បាលនឹងដូចជាការស្ពឹកទន់ដៃទន់ជើងមានតាក់ទងទៅនឹងបាត់លំនឹងអញ្ចឹងទេទាំងអស់ហ្នឹងហើយនឹងលក្ខណៈមួយទៀតអាចអ្នកជំងឺអាចប្រកាច់នេះជាលក្ខណៈមួយដែលគាត់ត្រូវតែជួយមកទីពេទ្យជាបន្ទាន់នឹងលក្ខណៈស្រួចស្រាល ប៉ុន្តែអ្នករ៉ាំរ៉ៃគឺស្ថានភាពច្រើនតែមានសញ្ញាដែលជាប់មកជាមួយតិចតួចហើយជាពិសេសទៀតគឺមានតែឈឺក្បាលតែមានមុខទេតែភាគច្រើនជាងគេបំផុតហ្នឹងចា៎ក្នុងនឹងផងដែរតើខាងគ្រូបច្ចុប្បន្ននេះគាត់អាចធ្វើរោគនេះឆៃទៅលើការឈឺក្បាលរ៉ាំរ៉ៃហ្នឹងស្ថិតលើចំណុចអ្វីខ្លះដែរបញ្ហាសំខាន់បំផុតតាក់ទងទៅនឹងជំងឺឈឺក្បាលរ៉ាំរ៉ៃនេះដែលសំខាន់ជាងគេបំផុតហ្នឹងគឺយើងផ្ដោតទៅលើ
ដែលមកពិនិត្យព្យាបាលភាគច្រើនជាងគេគឺអាចអត្រាលើសពី50%ដែលបង្កដោយជាពិសេសគឺការធុញថប់ដោយសារស្ត្រេសដោយសារវិបត្តិផ្លូវចិត្តកម្រិតមិនទាន់ធ្ងន់ធ្ងរទេនឹងអញ្ចឹងទេអាចជាប់មួយជាមួយនឹងបញ្ហានឹងច្រើនតែដើម្បីបញ្ជាក់អំពីមូលហេតុពិតប្រាកដរបស់ជំងឺឆ្កាងរ៉ាំរ៉ៃបានគឺទូទៅប្រជាប្រដ្ឋលោកតែងតែទិញថ្នាំធ្វើការព្យាបាលដោយខ្លួនឯង អញ្ចឹងទេមួយចំណែកណាខ្លះនោះការព្យាបាលដោយថ្នាំឱសថគេហៅថាផេនគីលើតាមដែលបំបត្តិការឈឺចាប់នឹងក៏បង្កឲ្យមានការឈឺចាប់នឹងថែមទៀតដោយសារការទទួលទានមិនបានត្រឹមត្រូវដោយថាមានកម្រិតដូសមិនបានទៀងទាត់អញ្ចឹងទេអាការទទួលទានថ្នាំដែលជាផេនគីលើនឹងក៏បង្កឲ្យមានការឈឺចាប់រ៉ាំរ៉ៃដែរ ដោយបានធ្វើការបកស្រាយពីសំណាក់លោកចំណិតតេតតងនឹងរោគសញ្ញាការធ្វើរោគវិច័យចូលទៅដល់ការព្យាបាលផងដែរសូមលោកចំណិតជួយធ្វើការណែនាំពីវិធីសាស្ត្រខ្លះៗតេតតងនឹងការព្យាបាលទៅលើការឈឺក្បាលរ៉ាំរ៉ៃនេះផងដែរបញ្ហានេះជាបញ្ហាសំខាន់ណាស់ហើយដើម្បីស្វែងរកការព្យាបាលបានគឺសំខាន់យើងត្រូវតែយល់ដឹងអំពីប្រភពគឺចង់និយាយអំពីមូលហេតុពិតប្រាកដរបស់ជំងឺ ការព្យាបាលវាអាស្រ័យទៅនឹងតើតើប្រភពនៃការឈឺក្បាលរ៉ាំរ៉ៃនេះគឺបណ្ដាលមកពីបញ្ហាអ្វីអញ្ចឹងយើងត្រូវបែងចែកច្បាស់លាស់ថាការព្យាបាលដោយឱសថ
hay nâng cao chi bao đòi mình phải là sọt chân và sân trong thời gian hiệp đại dương chụp bật ra chỉ chụp tới dương ai phải là sọt để tích tụ mình phớt trong cái này đại chỉ người nâng tẹt tơ từ nâng bánh ha rồi cái hai thà tẹt tơ stress dương hai thà hiệp thôn top tẹt tơ từ nâng dương gì phía xa xăm máy như thà còn bị bả chết cần tràn bị bánh ha với muối bị bánh ha còn vol chân bánh ha để thở đó sai chụp một quát cứ mình tìm tiểu sọt chạm bài tới cứ từ bấm bát mùi hết bọc quát đôi chỉ có bị bạ chết cả cực chớn chân dương từ từ ở quát chơi bị chán à từ lời hại phò sinh sinh hay một số bài tiếp tiếp cứ thưa hại thà meditation dương hại thà vipassana nó cứ cả đại dương mình riêng là rom dương làm bài ấy ngọc bản toàn mình tiếp cứ tẹt toàn từ những ổ sọt ở thì họ phía chán nhẹ chừng người đại rong sầm biệt này cả chỉ có bảo làm lại chán tai mình đã một pi cả kinh mình luộc chân cả kinh mình luộc ní bạn nhà sầm khăn na chân vị thị xã có đôi khi đại nơi bây giờ kinh mình luộc dù ngày tới thì mình coi mình cả chỉ có ba đôi khi nhân chân chân dương thở rõ sốt nó đã ai chỉ ba ở dương kinh luộc rồi còn một số bài sinh sinh đại thừa dương kinh luộc làm bây mình bắt cả chỉ có ba chỉ có ba làm lấy ai chỉ cả là muốn được cơ sở ai sai từ lời dương từng ở khi nhân thay tai dương cả kêu thương dương ở pi trường người đi không công đặt mạnh có xong có lộ chậm với được cũng về từ lìa đó nhân làm lấy cả chạy làm lấy tẹt tông nâng chậm lại đắng tẹt tông nâng cả chỉ có ba làm lấy ba số một con ba